បាទសូមអនុញ្ញាតគោរពជំរាបសួរលោកយាយលោកតាលោកពូអ្នកមីងបងប្អូនប្រិយទាំងក្នុងនិងក្រៅប្រទេសទាំងអស់គ្នាជាទីគោរពរាប់អាននិងជាទីនករលឹកសូមស្វាគមន៍មកកាន់វីដេអូថ្មីសម្រាប់ថ្ងៃនេះបាទនៅក្នុងវីដេអូនេះខ្ញុំបាទនឹងធ្វើការអធិប្បាយជូននៅប្រវត្តិរបស់កະវីនិងកោជាតន្ត្រីករខ្មែរមួយរុកនីទស្សវតឆ្នាំ1944 ដល់ឆ្នាំ1992គឺជារយៈកាលនៃវ័យរបស់តន្ត្រីកខ្មែរយើងដែលគាត់មានឈ្មោះថាលោកយិនឌីកានបាទសម្រាប់បងប្អូនដែលជាអ្នកគាំទ្រអ្នកสนហានៅវិស័យសិល្បៈចម្រៀងខ្មែរនេះទស្សវត្សរ៍ឆ្នាំ50ដល់70ច្បាស់ជាបានស្គាល់នៅឈ្មោះដែលជាកិត្តិនាមដល់ល្បីល្បាញផងដែរ បាទក្នុងចង្កោមកវីនិងជាតន្ត្រីករខ្មែរយើងនេះទស្សវត្សនៅឆ្នាំនោះបាទអញ្ចឹងដើម្បីកុំឲ្យខាត់ពេលលាយូរខ្ញុំបាទសូមអនុញ្ញាតជម្រាបជូនទៅកាន់បងប្អូនឲ្យបានជ្រាបថាលោកយិនឌីកានគឺជាកវី អ្នកនិពន្ធបတ်ភ្លេងទំនុកច្រៀងជាអ្នកចម្រៀងនិងជាតន្ត្រីករដែលគាត់ទទួលបានរหัสសនាមថាជាតន្ត្រីករខ្លុយដៃលោកយិនឌីកានគឺជាតន្ត្រីករមួយរូបដែលមាន្្វ័យដៃហើយបានស្ថាបនានៅយុគតន្ត្រី សម័យដ៏រុងរឿងជាមួយនឹងកវីអ្នកនិពន្ធអ្នកជំនាញផ្សេងៗទៀតរហូតទៅដល់3-4ជំនាន់នឹងបានបានបន្សល់ទុកនៅមរតកមាសដ៏សម្បូរបែបរហូតមកដល់សពថ្ងៃនេះស្ថិតនៅក្នុងចំណោមកវីអ្នកនិពន្ធអ្នកជំនាញច្រើនត្រីកោលបីៗពីអតីតកាលដ៏រុងរឿងគេសង្កេតឃើញវត្តមាននៃឈ្មោះអ្នកនិពន្ធដ៏ឆ្នើមគឺលោកយិនដេកានមួយរូបនៅគេដែរ ក្រោមការសិក្សាជំនាញភ្លេងនិងឧបករណ៍តន្ត្រីអស់ជាច្រើនឆ្នាំនិងចេះច្បាស់លាស់នៅឯសកលវិទ្យាល័យវិចិត្រសិល្បៈនឹងได้ត្រូវបានបង្ហាត់បង្រៀនផ្ទាល់ពីសាស្ត្រាចារ្យល្បីៗផងនោះបានធ្វើឲ្យលោកយិនឌីកានคลายទៅជាតន្ត្រីករដ៏មាន្្វ័យដៃនិងមានទេពកោសល្យម្ញាក់ដែលគួរឲ្យកោតសរសើរ ក្នុង៤ជំនាន់ជាប់ៗគ្នាគឺតាំងពីជំនាន់សង្គមរីះនិយមរបស់សម្ដេចព្រះបាទរដំសីហនុជំនាន់សាធារណរដ្ឋខ្មែររបស់សេនាប្រមុខលន់នល់សម័យសាធារណរដ្ឋប្រជាមានិតកម្ពុជានិងមកទល់សម័យរដ្ឋកម្ពុជាវេលាដែលโลกទទួលនៅមរណភាពតែម្ដងលើកឡើងតែក្នុងរបបកម្ពុជាប្រជាធិបតេយ្យរបស់ប៉ុលពតបំណង ដ to no so so ែលពួកវាមិនទទួលស្គាល់នៅអវ័យអវ័យទាំងអស់ដែលលោកបានកសាងនឹងលើកតម្កើងជាតិរបស់ខ្លួនលោកយិនឌីកានមិនត្រឹមតែជាកវីនិពន្ធដ៏មាន្អ្វីដៃនៃការនិពន្ធបទភ្លេងនិងទំនុកច្រៀងប៉ុណ្ណោះទេលោកក៏ជាតន្ត្រីករខ្លោយដៃដែលល្បីល្បាញមួយរូបផងដែរហើយក្នុងចំនួននោះតន្ត្រីករដែលមានទេពកោសល្យខ្ពស់ ក្នុងវង្សភ្លេងតន្ត្រីសម័យហើយដែលបានប្រគំឲ្យលោកស៊ិនស៊ីសមុទ្រនិងអ្នកចម្រៀងលបៃលបៃតន្ត្រីទៀតក្នុងចំនួននោះច្រៀងគឺគេເຄີຍមានតែពីរឫក្គតដែលទីមួយគឺលោកយិនឌីកាននេះឯងរីឯម្នាក់ទៀតគឺលោកអៃរប៊ូណាដែលត្រូវជាមិត្តភ័ក្តិរបស់លោកក្នុងសັບថ្ងៃគាត់នៅមានជីវិតនៅឡើយលោកយិនឌីកានគឺជាកលបុត្រដល់ឆ្នាំមួយឫក្គដែលបានចូលរួមក្នុងការ កសាងនៅយុគសម័យវប្បធម៌មួយដ៏ត្រដឹមត្រដើតលើដែនសវណ្ណភូមិកម្ពុជាជាមួយនឹងកំពូលកវីអ្នកនិពន្ធនិងดนตรีកលបៃលបៃជាច្រើនទៀតដូចជាអធរាជវិយូឡុងដៃទេបហាសឡុនម្ចាស់សំលេងត្រំប៉ែតស្រែកកប់អាកាសពេជ្រសលឿនកំពូលអ្នកវីស្កតដៃឯកអុកសម្អាតម្ចាស់លេងសំលេងព្យាណូបាក់កតុងកែវអែម ดนตรีកវិយូឡុងមៀមទុកអំដារាดนตรีកក្លុយដែកអែលបូណាកវីនិពុនបတ်ភ្លេងទំនុកច្រៀងវ៉ៃហូលោកម៉ាក់ឈួនព្រមទាំងអ្នកសសេរបတ်ភ្លេងនិងសម្រួលดนตรีเฮញហូវេងជាដើមដោយឡែកបន្ថែមទៅលើជំនាញดนตรีកនិងអ្នកនិពុនបတ်ភ្លេងទំនុកច្រៀងកលោកជាអ្នកចម្រៀងមួយរូបផងដែរ ទូបីសំលេងរបស់លោកមិនពីរោះស្មើនឹងលោកស៊ិនស៊ីសមុទ្រឬអ្នកចម្រៀងប្របប្រស់ដតៃទៀតក្ដីក៏ប៉ុន្តែគេឈ្មោះជាអ្នកចម្រៀងរបស់លោកក៏មានការទទួលស្គាល់ពីសํานាក់មហាជននិងកវីកាលពីសម័យនោះគួរសំផងដែរប៉ុន្តែសម្រាប់ចំនួននេះជាទឹតទៅគេដឹងតែមួយយ៉ាងថាគឺក្រាន់តែលោកជាតន្ត្រីករនិងជាកវីនិពន្ធតែប៉ុណ្ណោះ ដោយមិនដឹងថាលោកក៏ធ្លាប់ធ្វើជាអ្នកចម្រៀងមួយរូបផងដែរបាទលោកលោកស្រីលោកយាយលោកតាលោកពូអ្នកមិញទាំងអស់គ្នាជាទីមេត្រីฉลองកាត់ការសិក្សាសិល្បៈនិងប្រឡូកក្នុងពិភពតន្ត្រីសម័យអស់ជាច្រើនឆ្នាំជាលទ្ធផលតបស្នងមកវិញលោកយិនឌីកានត្រូវបានមហាជនទាំងក្នុងនិងក្រៅប្រទេស នៅចងចាំអំពីគុណបការៈនឹងកោតសរសើរមិនដាច់ពីមុតនៅរាល់មតិក៏ដោយជានៅរាល់មរតកចម្រៀងនិងស្នាដៃដែលជាស្នាដៃផ្នែកតូរតន្ត្រីស្ថាបនាឡើងតាំងពីចំនួនសង្គមរីនិយមមកដល់ទស្សវត្សដើមឆ្នាំ1990ដែលជាក្រៀដែលលោកបានលាចាក់ពីដែនដីទៅកាន់ ទីឋានបរមលោកដូច្នេះជាបន្តទៅទៀតនេះខ្ញុំបាទនឹងធ្វើការអត្ថាធិប្បាយជូនទៅកាន់លោកយុលោកតាលោកពូអ្នកមេញបងប្អូនគ្រប់កន្លែងឲ្យបានស្ដាប់អំពីប្រវត្តិរបស់លោកយិននិកានពីប្រវត្តិគ្រូសាកុមារភាពពេលដែលគាត់ចូលប្រឡូកក្នុងសិល្បៈតន្ត្រីប្រវត្តិស្នេហាក៏ដូចជាមរតកផ្សេងផ្សេងដែលលោកបានបន្សល់ ក្នុងវិស័យសិល្បៈអំពីប្រវត្តិគ្រូសានិងកុមារភាពកុមារយិនឌីកានកើតនៅថ្ងៃទី4ខែមេសាឆ្នាំ1944ស្ថិតនៅភូមិរមាសខុំចៅម៉ងស្រុកទឹកផុសខេត្តកំពង់ឆ្នាំងលោកគឺជាកូនប្រុសតូលក្នុងគ្រូសាមន្ត្រីរាជការដែលមានមុខមាត់ខ្ពង់ខ្ពស់មួយដែរ គឺឪពុករបស់លោកឈ្មោះយិនកាន់ដៀងជាមន្ត្រីរាជការដែលមានស័ក្តិពីក្នុងវាំងចំនួនព្រះបាទសរាមរិទ្ធចំណែកឯមាតារបស់លោកមានឈ្មោះថាប៉ុននារីគឺជាស្ត្រីមេផ្ទះបើតាមឋានៈគ្រួសារនេះយើងអាចសន្និដ្ឋានបានថាជីវិតរបស់លោកពិតមិនសូវជួបប្រទះនឹងការខ្វះខាតឬក៏រសកំសត់វេទនាក្នុងជីវភាពនោះឡើយ ហើយប្រហែលជាមានភាពសบายរិះរាយសុខដំរំមនីថែមទៀតផងលោកយិនឌីកានកាលនៅពីក្មេងបានចូលសិក្សាចំណេះទូទៅនៅឯស្រុកកំណើតតាំងពីវ័យក្មេងក្រោយមកវេលាដែលឪពុករបស់លោកលាឈប់ពីការងាររាជការហើយចូលទៅបួសនៅឯក្រុងភ្នំពេញលោកក៏តាមមកបំរើឪពុកនៅឯភ្នំពេញចាប់តាំងពីវ័យក្មេងនោះ គឺមកត្រឹមប្រហែលក្នុងទស្សវត្សឆ្នាំ1950នៅភ្នំពេញកូម៉ាយិនឌីកានស្នាក់នៅក្នុងវត្តបទុមវតីព្រោះអគបរបស់លោកប៊ូះនៅក្នុងវត្តនេះហើយត្រូវអគបនាំចូលទៅសាលាឲ្យសិក្សាបន្តនៅក្នុងវត្តនេះផងដែរជារៀងរាល់ថ្ងៃក្រៅពីការសិក្សាកូម៉ាយិនឌីកានតែងកាន់ចានស្រាក់ដើរតាមអគបទៅបណ្ឌបាត ពុំដែលខកខានឡើយកុមារយិនឌីកានមិនត្រឹមតែជាកូនដែលប្រកបទៅដោយកលលងធေါ်ប៉ុណ្ណោះទេគឺថែមទាំងជាសិស្សដែលឧសាព្យាយាមនិងខិតខំរៀនផងដែរបាទជាបន្តទៀតខ្ញុំបាទសូមជម្រាបជូនទៅកាន់លោកយាយលោកតាលោកពូអ្នកមីងបងប្អូនជាបន្តនៅពេលដែលលោកយិនឌីកានឈានចូលដល់ជីវិតក្នុងសិល្បៈดนตรี ចឹងប្រហែលជាន <cu dietary raisin> ៅដ <support> ើមទស្សវត្សឆ្នាំ1960គ្រាដែលលោកប្រឡង diplôme ជប់យុវជនយិនឌីកានក៏បានដាក់ពាកប្រឡងចូលរៀនជំនាញផ្នែកឧបករណ៍តន្ត្រីគឺខ្លොយដែកនៅសាកលវិទ្យាល័យវិចិត្រសិល្បៈចាប់ពីពេលនោះមកនៅសាកលវិទ្យាល័យវិចិត្រសិល្បៈយុវជនឌីកានរបស់យើងខិតខំព្យាយាមសិក្សាយ៉ាងខ្លាំងក្លា ទៅលើជំនាញខ្លොយដៃនេះតាមរយៈការបង្ហាត់ពីគ្រូខ្មែរផងនិងពីគ្រូបរទេសផងដែលសុទ្ធតែមានចំណេះដឹងជ្រៅជ្រះបន្ថែមលើនេះលោកក៏មានវាសនាទទួលបាននឹងការបង្ហាត់បង្រៀនផ្ទាល់ពីកម្ពុជាសាស្ត្រាចារ្យបាត់ភ្លេងដល់លេបីរបស់ខ្មែរយើងមួយរុកដែរនោះគឺលោកម៉ែប៊ុន ម្យ៉ាងលោកកោជាសិស្សដែលរៀននៅសាកលវិទ្យាល័យវិចិត្រសិល្បៈស្របាលស្របាលឬមុនបន្តិចបន្តួចក្នុងចំនួនលោកអែលប៊ូណាផងដែរពួកគេទាំងពីរនាក់ខំរៀនជំនាញខ្លុយដៃដូចគ្នាហើយបានក្រោយមកពេលចេញប្រឡងក្នុងអាជីពសិល្បៈតន្ត្រីក៏ដល់ລະបីខ្លុយដៃទាំងពីររូបនេះគឺគេទទួលស្គាល់ថាជាមនុស្សລະបីរួមចំនួន ដែលគេស្គាល់មុនគេគឺលោកយិនឌីកាននិងលោកអែលប៊ូណានេះហើយមួយរយៈពេលកន្លងទៅប្រមាណជា4ឆ្នាំបន្ទាប់អំពីការសិក្សានៅសាកលវិទ្យាល័យវិចិត្រសិល្បៈនេះចប់លោកយិនឌីកានក៏បានក្លាយទៅជាគ្រូបង្រៀននៅសាលាជាតិផ្នែកតន្ត្រីនេះផងដែរប៉ុន្តែទោះជាយ៉ាងណា លោកក៏នៅតែសិក្សាបន្តផងដែរដើម្បីយកឈ្មោះជាសាស្ត្រាចារ្យភ្លេងតែម្ដងគឺត្រូវរៀន3ឆ្នាំបន្ថែមទៀតដូច្នេះលោកត្រូវធ្វើការផងនិងរៀនផងលុះរយៈពេល3ឆ្នាំក្រោយលោកក៏ប្រឡងបញ្ចប់យកសញ្ញាបត្រសាស្ត្រាចារ្យភ្លេងបានដូចបំណងរបស់គាត់សូមបញ្ជាក់ប្រាប់បងប្អូនផងដែរនៅចំនួននោះឈ្មោះថាគ្រូបង្រៀនភ្លេង គឺរៀនត្រឹមកម្រិតឌីប្លូមហើយប្រាក់ខែប្រមាណ2000រៀលនៅសម័យនោះដើម្បីខ្ល้ายទៅជាសាស្ត្រាចារ្យពេញគឺត្រូវរៀនបន្ថែម3ឆ្នាំទៀតស្មើនឹងកម្រិតបាក់ឌុបទៅប្រឡងចាញ់បានហើយប្រសិនបើចង់ឈានដល់កម្រិតសាស្ត្រាចារ្យប្រាក់ខែទទួលបានរហូតទៅដល់ប្រមាណ7000រៀលឯណោះ ក្រៅពីដែលคล้ายទៅជាសាស្ត្រាចារ្យតាមបំណងហើយលោកយិនឌីកានដែលមានជំនាញសិល្បៈដ៏ខ្ពង់ខ្ពស់បានចូលប្រឡូកក្នុងអាជីពសិល្បៈดนตรีយ៉ាងខ្លាំងក្លាក្នុងនាមជាดนตรีករក្លោយដែកដែលក្នុងនោះមានតែលោកនិងលោកអែលបូណាតែប៉ុណ្ណោះដែលមានជំនាញខាងឧបករណ៍នេះលោកតែងតែចិញ្ចឹមប្រគំភ្លេងជាមួយនឹងดนตรีករភ្លេងដតីទៀតជាច្រើន kalangan ក្នុងនាមជាតន្ត្រីករផងនិងថែមជាអ្នកចម្រៀងខ្លួនឯងផងដូច្នេះក៏កើតជាហេតុនាំឲ្យលោកមានឱកាសបានស្គាល់និងរាប់អានជាមួយសិល្បករចម្រៀងល្បីៗក្នុងចំនួននោះជាច្រើនមុខដូចជាលោកស៊ិនស៊ីសមុទ្រលោកអែនយេងលោកលីវតឹកលោកវ៉ាសារុនលោកជុំកែមអ្នកស្រីរស់សេរីសទ្ធានិងអ្នកស្រីប៉ែនរនជាដើម លើកពីនេះទៅទៀតនោះលោកក៏បានស្គាល់កະវីនិពន្ធនិពន្ធបទភ្លេងនិពន្ធទំនុកច្រៀងលបៃលបៃជាច្រើនផងដែរដូចជាលោកពៅស៊ីភោលោកភួងបុផាលោកគង្គបុឈឿននិងលោកវយហោជាដើមតាមរយៈការរាប់អានជាមួយកະវីនិពន្ធទាំងអស់ខាងលើលោកក៏បានរៀនសូត្របន្ថែមផ្នែកនិពន្ធទំនុកច្រៀងលើជំនាញបទភ្លេងរបស់លោកថែមទៀត ដែលជានាំឲ្យលោកកាន់តែមានភាពស្អិនឆៅមែនតែនក្នុងការសរសេរបទភ្លេងនិងតម្រងច្រៀងហើយបាននី pon ចម្រៀងរបសបတ်ច្រៀងខ្លួនឯងផងនិងផ្ដាល់ឲ្យទៅអ្នកចម្រៀងល្បីល្បីដតីទៀតច្រៀងផងដូចជាលោកស៊ិនស៊ីសមុទ្រអ្នកស្រីឈុនវណ្ណានិងអ្នកស្រីព្រំយុទ្ធោលនិងលាបាទលោកលោកស្រីលោកយាយលោកតាលោកពូអ្នកមេញបងប្អូនទាំងអស់គ្នាជាទីគោរពរាប់អានជាបន្តទៅទៀត បងប្អូនបន្តតាមដានស្ដាប់នៅប្រវត្តិស្នេហាក៏ដូចជាស្នាដៃរបស់លោកយិនឌីកានវិញម្ដងបាទលោកយិនឌីកានគឺជាបុរសដែលមានអតច្ចរិទ្ធសុភាពរៀបសារួរីរិយរិយៈហើយកាលពីនៅវ័យកំឡោះលោកមានរូបរាងសង្ហាសក់ស្លូតហើយបន្ថែមទៅលើនេះផ្ទៃមុខរបស់លោកប្រកបទៅដោយមុនស្នេហ៍ផងដែរ មាននេរីមិនតិចអ្នកទេដែលចាប់ចិត្តប្រតិបត្តិលើកំឡោះដែលជាតន្ត្រីករក្លោយដៃនឹងជាអ្នកចម្រៀងមួយរូបនេះហើយក៏មានអ្នកបងប្រាថ្នាជា cứu ជីវិតផងដែរចំពោះរឿងរ៉ាវស្នេហារបស់តន្ត្រីករក្លោយដៃរូបនេះបើតាមការស្រាវជ្រាវនិងស្វែងយល់អំពីប្រវត្តិរបស់គាត់យើងបានជួបពិភាក្សាទៅលើជាមួយនឹងសាក់សី ចំនួន2អ្នកដែលធ្លាប់មានតំណែងតំណងជាមួយលោកទី1គឺអ៊ំស្រីម្នាក់ដែលមានឈ្មោះទេពមុនស៊ីបច្ចុប្បន្នគាត់ឈ្មោះនៅម្ដុំសាកណ្ដាលក្នុងរាជធានីភ្នំពេញបានលើកឡើងអំពីរឿងរ៉ាវខ្លះខ្លះតាក់ទងទៅនឹងលោកយិនឌីកានថាកំឡុងឆ្នាំ1960គាត់គឺជាសិស្សសាលាវិចិត្រសិល្បៈពេលនោះគាត់ពេញវ័យក្រមុំមានប្រុសប្រុសច្រើន ទៀងអ្នកនៅកំឡោះនិងអ្នកមានប្រពន្ធរូចផងបានតាមចាយចង់គាត់ជាច្រានះក្នុងនោះក៏មានលោកយិនឌីកានម្នាក់ផងដែរអ៊ំស្រីទេពងួនស៊ីមានប្រសាះបន្តថានៅពេលจัดចិត្តមកលើរូបគាត់បែបនេះលោកយិនឌីកានដែលការនោះគាត់នៅកំឡោះនៅឡាយនោះតែងតែសរសេរសម្បុតផ្ញើមករូបគាត់ជាញឹកញាប់ដើម្បីសុំសេចក្តីស្នេហា ប៉ុន្តែគាត់ហាក់ដូចជាគ្មានចិត្តលើកំឡោះអ្នកចម្រៀងនេះទេព្រោះឃើញកំឡោះនេះមានស្នាមអុចច្រើននៅលើផ្ទៃមុខឬនិយាយឲ្យខ្លីគឺគ្មាននិស្ស័យតែម្ដងអំសរិមិនរវល់ជាមួយនឹងគាត់បែបនេះទៅប្រក្រតីមុខតំណងនោះក៏រលាយបាត់ទៅចំណាយប្រវត្តិស្នេហាទី2គឺជាមួយអ្នកស្រីមុខច័ន្ទមីលី periye របស់លោកតែម្ដងបាទអ្នកស្រីមកចាន់មីលីគាត់ក៏ជាអ្នកគេហៅថាសិស្សដែលរៀននៅសាលាវិចិត្រសិល្បៈផងដែរហើយការស្គាល់គ្នាជាមួយលោកយិនឌីកានគឺចាប់ផ្ដើមនៅคณะនោះឯងព្រោះគាត់រៀនសាលាវិចិត្រសិល្បៈនេះដែរគ្រាន់តែផ្នែកខុសគ្នាគឺអ្នកស្រីខាងល្ខោននិយាយ អាយលោកយិនឌីកានខាងផ្នែកតោតន្ត្រីគឺជាសិស្សចំណិត្តរបស់លោកម៉ែប៊ុននោះឯងអ្នកស្រីមកច័ន្ទមេលីមានប្រសាថាអ្នកស្រីក៏មកពីខេត្តកំពង់ឆ្នាំងដោយលោកយិនឌីកានដែរក្រាន់តៃតំបន់ខុសគ្នាប៉ុណ្ណោះគឺអ្នកស្រីស្ថិតនៅភូមិសាឡឺឃុំកំពង់ឆ្នាំងស្រុករលៀបឥាចម្ពោះតំណែងដែលនាំឲ្យពួកគាត់ជួបគ្នានោះ វាមិនមានអីចម្លែកវែងឆ្ងាយនោះទេពីព្រោះពួកគាត់រៀននៅសាលាជាមួយគ្នាដូច្នេះដ ೈಸ ាឃើញមុខគ្នារាល់ថ្ងៃទៅធ្វើឲ្យកំឡោះយិនឌីកានបានផ្តិតជាប់នៅរូបស្រស់របស់អ្នកស្រីមុខច័ន្ទមេលីຕົកនៅក្នុងបេះដូងយ៉ាងសម្ងាត់គ្មាននរណាដឹងឡើយសូម្បីតែម្ចាស់ខ្លួនខាងស្រីក៏មិនដឹងដែរពេលជួបមុខគ្នាអ្នកកំឡោះធ្វើអាកប្បកិរិយាធម្មតា ហាក់ដូចជាមានការចាប់អារម្មណ៍តតេសោះប៉ុន្តែក្នុងចិត្តវិញក៏ដក់ក្តួលអួលណែនពេញអរាហើយចង់សារភាពប្រាប់ថាមីលីបងស្រឡាញ់អូនតែគាត់មិនហ៊ានព្រោះខ្លាចម្ចាស់ខ្លួនគេខឹងនិងមិនព្រមទទួលស្ណែដោយនារីទីមួយដូច្នេះក៏ចេះតតស៊ូទ្រមលាក់ក្នុងចិត្តម្នាក់ឯងហើយទៅអង្គុយឆ្លាតឆ្លែងប្រាប់មេឃနေពេលរេត្រីស្ងាត់ពេលឃើញព្រះច័ន្ទការណា ក៏ហាក់ដូចជាឃើញមុខនាងនៅជាប់នឹងផ្ទៃព្រះច័ន្ទនោះដែរជួនកាលកំឡោះនេះចេះតែលួចសួរឌួងខែដូចសួរទៅមនុស្សទាំងដឹងថាខ្លួនមិនដឹងថាខ្លួនឯងកំពុងលងស្រឡាញ់គេតែគ្មានចម្លើយតបណាមួយពីធម្មជាតិពីមេឃពីដីឬក៏ពីព្រះច័ន្ទឡើយ មនោសញ្ចេតនាដែលឆាបឆេះក្នុងបេះដូងកំឡោះមន្រ្តីបញ្ចេញមកឲ្យគេដឹងឡើយគឺបានត្រឹមតែសារភាពម្នាក់ឯងចំបាញ់ក្នុងចិត្តរលរេរ្ត្រៃដេកដើស្រមៃចង់បានរូបស្រីមួយថ្នាក់ថ្នមមាលីដួងចិត្តសោមអានុត្តចិត្តរីមដែលคลោចផ្សាទោះខ្សែសង្ខាររីមប្រាថ្នាតែរូបស្រីមួយទេចំពោះរឿងរ៉ាវស្នេហាលោកយន្តីកាន គ្មានអ្នកណាដឹងឡើយថាកំឡោះរូបនេះបានលួចប៉ែតីជាមួយនឹងអ្នកស្រីមកច័ន្ទមេលីពីពេលណាមកគឺគ្មានអ្នកដឹងឡើយប៉ុន្តែมันមិនមែនឃើញភ្លាមស្រឡាញ់ភ្លែតដូចឃើញរវាងស្នេហាទុំនឹងเตียวនោះឡើយគឺប្រកັດជាឆ្លងកាត់ការសង្កេតពិនិត្យក្នុងរយៈពេលយូរណាស់មកហើយជាជាមិនខានเติบបន្លោគស្នែឡើងដុស ដោយសំដេចបាយដែលសងំលក្ខក្នុងទ្រុងទុកជាយូយាណាស់មកហើយក៏ប៉ុន្តែទោះយ៉ាងណាកំឡោះនេះមិនអាចទ្រាំដឹកគង់ឆ្ងាស់គិតតែម្នាក់ឯងអត់ធ្វើសកម្មភាពអ្វីមួយនោះឡើយនៅថ្ងៃមួយក្នុងអំឡុងឆ្នាំ1969នោះគ្រាដែលលោកទៅថតចម្រៀងនៅវិជ្ជាជាតិលោកក៏បានជ្រៀងចម្រៀងមួយបាត់ដែលលោកបាននិពន្ធទុកជាយូណាស់មកហើយ ហើយក៏ផ្សាយតាមរលកធាតអាកាសតែម្ដងមាត់នោះមានចំណងជើងថាមីលីឌួងជីវិតបងបាទលោកលោកស្រីលោកយាយលោកតាលោកពូអ្នកមិញបងប្អូនទាំងអស់គ្នាជាទីគោរពរាប់អានខ្ញុំបាទអានឈ្មោះអ្នកស្រីមីលីទៅតាមការជ្រៀងរបស់លោកយន្តឌីកានទេក៏ប៉ុន្តែឃើញបាទគេហៅថាអ្នកផ្សព្វផ្សាយព័ត៌មានមួយចំនួនដែលតកតងនឹងសិល្បៈកោជើងចាស់ ដែលគាត់ជាអ្នកស្រីជ្រាវក៏ដូចជាបងប្អូនដែលជាអ្នកធ្វើព័ត៌មានអំពីតារាតារាវ័យចំណាស់ចំណាស់ក៏មានការអាណខុសហុសគ្នាបាទដោយក្នុងនោះឃើញបងប្អូនមួយចំនួនលោកអធិបាយដោយហៅឈ្មោះថាអ្នកស្រីមកច័ន្ទម៉ាលីអឺសម្រាប់ខ្ញុំបាទស្ដាប់ឮនៅបទចម្រៀងដែលលោកយន្តការនិពន្ធនឹងច្រៀងគឺគាត់ច្រៀងមីលីបាទអញ្ចឹងប៉ិសិនបើ ខោះគងត្រង់ណាសង្ឃឹមថាលោកយាយលោកតាលពូអ្នកមិញក៏ដូចជារីមច្បងដែលជាអ្នកស្រ াই ជ្រាវនឹងធ្វើការខមមិនជាការកែលម្អដោយសិក្ដីយោគយល់និងអធិស្ស្រ័យបាទជាបន្តទៀតសូមជំរាបជូនបងប្អូនថាតាមរយៈប័ត្រមាលីឌួងជីវិតបងនេះតាមរយៈទំនុកសារភាពនេះបង្ហាញឲ្យឃើញថានេះប្រហែលដោយសារតែកំឡោះយិនឌីកានមិនអាចទ្រាំលក្ខស្នេហ៍អត់កំបាំងស្នេហានេះបានហើយតើប គំលីចេញមកជាសាធិរណៈបែបនេះប៉ុន្តែទោះយ៉ាងណាខណៈពេលជ្រៀងផ្សាយផ្ទាល់នោះអ្នកនាងមកច័ន្ទមិលីមិនបានដឹងឡើយលុះស្អែកឡើងមិត្តម្នាក់របស់កំឡោះយន្តនីកានដែលបានដឹងរឿងស្នេហាអាចកំបាំងនេះក៏បានទៅសួរអ្នកនាងមកច័ន្ទមិលីថាមិលីល្ងាចមិញមានបានស្ដាប់ចម្រៀងអាការជ្រៀងផ្ញើតាមវិទ្យុទៅដែរឬក៏អត់ ពេលនោះអ្នកនាងមកច័ន្ទមេលីតបថាអត់ផងចុះគីច្រៀងបាត់អ្វីមិត្តរបស់កំឡោះយិនឌីកានបានពោលមកវិញថាអាការៈវាច្រៀងបាត់មេលីឌួងជីវិតបងហើយបាត់នោះដូចជាសម្ដៅមកមេលីតែម្ដងតើមានដឹងខ្លួនដែរឬទេអ្នកនាងមកច័ន្ទមេលីដែលមិនបានដឹងខ្លួនសោះ ថាមានគេលួចស្រឡាញ់នោះក៏ជ្រួញចិញ្ចើមចុះម៉េចក៏មកសួរខ្ញុំអ្នកនាងឆ្លើយតបនៅពេលដែលមានកំឡោះ3 4នាក់ឯនោះគេច្រៀងសំដៅទៅលើមកច័ន្ទមីលីគ្មាននរណាក្រៅពីមីលីឯងទេអ្នកកំឡោះនោះតបទៅវិញอาการវាប្រាប់អញ្ចឹងបាទបងប្អូនទាំងអស់គ្នានេះគេហៅថាមានដៅណាបាទសម័យខ្លួនគេអត់ អតតនបានដឹងខ្លួនអីទេគឺមានអ្នកណាំបាទស្នាហាពីដើមពីជំនាន់មុនគឺអញ្ចឹងតើមានម្នាក់ជួយនាំសារគេហៅគេហៅភាសាសាមញ្ញថាកណ្ដាប់ដៃជុនទី3ណាបាទអញ្ចឹងក្រោយមកពេលដែលបានស្ដាប់មិតរបស់កំឡោះយានឌីកានប្រាប់ដូចនេះហើយទៅអ្នកនាងមកច័ន្ទមីលីដឹងខ្លួនថាកំឡោះនេះលួចស្រឡាញ់នាងហើយក៏ចាំសង្កេតមើលអត្តចរិតកំឡោះនេះ ចាប់ពីពេលនោះរហូតមកព្រោះនាងធ្លាប់លើកនិយាយតតៗគ្នាថាអ្នកភ្លេងច្រើនតែមានចិត្តរីមាយប៉ុន្តែសម្រាប់កំលោះយិនឌីកាននាងឃើញថាគេជាសុភាពបុរសពិតមែនមិនដូចពាក្យដែលគេដំណាលតតៗគ្នានោះឡើយលុះមកដល់ឆ្នាំ1970ក្រោយពីបានស្ទៀបស្ទងយល់ចិត្តគ្នាទៅវិញទៅមកជាច្រើនឆ្នាំមកហើយដែរបាទ កំឡោះយន្តីការណ៍ក៏បានឲ្យចាស់ទុំឪពុកម្តាយចូលស្ដីដណ្ដឹងអ្នកនាងមកច័ន្ទមេលីស្រោបទៅតាមប្រពៃណីហើយពួកគេក៏បានរៀបការយ៉ាងអធិកអធមនៅឯកេហដ្ឋានរបស់អ្នកនាងមកច័ន្ទមេលីស្ថិតនៅក្នុងភូមិសាលើខេត្តកំពង់ឆ្នាំងតាំងពីពេលនោះតទៅតែម្ដងនៅថ្ងៃរៀបការក៏មានវត្តមានកំឡោះដែលជាដៃគូ របស់លោកយិនឌីកានទៅចូលរួមផងដែរគឺលោកអែលប៊ូណាមិត្តរួមសមរភូមិសិល្បៈជំនាញខ្លោយដៃដូចគ្នាទៅចូលរួមហើយនៅថ្ងៃអាពាហ៍ពិពាហ៍នោះគេឃើញកូនកំឡោះយិនឌីកានឡើងជ្រៀងចម្រៀងជាច្រៀងបတ်ដែលលោកបាននិពន្ធទំនុកច្រៀងសម្រាប់ថ្ងៃនោះដល់ក្នុងនោះមានចម្រៀងមួយបတ်ដែលអ្នកនាងមកច័ន្ទមេលីចងចាំដល់ sob ថ្ងៃនេះគឺបတ်ចម្ប៉ាផ្សាលើ ដែលនាងដឹងថាបាត់នេះស្វាមីរបស់នាងបាននិពន្ធឡើងទុកច្រៀងដើម្បីជាចំណងដៃក្នុងថ្ងៃមង្គលការនោះតែម្ដងបាទបាត់ចម្រៀងដែលមានចំណងជើងថាចម្ប៉ាផ្សាលើនេះមែនតើទៅបងប្អូនអ្នកតាមដានស្ដាប់នៅប្រវត្តិបាត់ចម្រៀងមរតកដើមជាច្រើនច្បាស់ជាគិតថាគឺជាការនិពន្ធរបស់កະវីសេចមាសម៉ាឡាពីរដោយសារតែ បងប្អូនយើងភាកច្រើនដឹងថាគាត់គឺជាអ្នកនិពន្ធដែលមានចម្រៀងតាក់ទងក្នុងខេតកំពង់ឆ្នាំងច្រើនជាងគេប័ត្រចម្ប៉ាផ្សាលើនេះគឺជាចំណងដៃរបស់ស្វាមីដែលជ្រៀងលើកសរសើរអំពីសម្រស់និងទឹកចិត្តស្នេហារបស់លោកចម្ពោះអ្នកស្រីមកច័ន្ទមាលីនៅថ្ងៃរៀបអភិបិយាហើយពេលដែលអ្នកស្រីបានលើប័ត្រនេះកាលណា ព្រោះឲ្យអ្នកស្រីនឹងឃើញដល់ប្តីជាប់នឹងកែផ្នែកជំនាញអ្នកស្រីមកច័ន្ទមាលីមានប្រសាសន៍បញ្ជាក់ថាប័ណ្ណនេះគឺនៅអំឡុងដើមឆ្នាំ1975លោកចន្ទឌីកានបានសម្រួលនិងរៀបចំឲ្យលោកស៊ិនស៊ីសមុទ្រគាត់ជ្រៀងបាទជាអ្នកចម្រៀងជ្រៀងតែម្ដងហើយតើតើនឹងប័ណ្ណដ៏ល្បីល្បាញនេះផងដែរ បាទតាមសម្តីរាមច្បងនានាដែលស្រឡាញ់នឹងចោទចិត្តវិភាកនៅស្នាដៃកະអ្វីចំនួនដើមនោះមានប្រសាសស្ទើរតែដូចដូចគ្នាថាប័តនេះគឺជាប័តដែលសម្រួលតន្ត្រីនឹងនិពន្ធប័តភ្លេងដែលជាស្នាដៃរបស់លោកយិនឌីកានมันមិនមែនជាស្នាដៃរបស់លោកម៉ាលើកទី2នោះទេ បាទតបបីជាបងប្អូនបានជ្រាបច្បាស់ដូចខ្ញុំបានលើកឡើងខាងមុខនេះបន្តិចគឺកະវីសេកមាសម៉ាលាពីរគាត់មានស្នាដៃនិពន្ធនៅបទចម្រៀងដែលមានទំនុកអឺផ្សារភ្ជាប់ទៅនឹងខេតនានាជាច្រើនដូចជាបទបុផាពងរស្រអែមលាក់ខ្លួនលាភូមិសេចសកអបឹងកន្សែងអក္ခရာតាមប្រពៃដងស្ទឹងសង្កែដងស្ទឹងកាត់ភ្លុក នឹងប័តដងស្ទឹងពូស័ក្តិលក្ខនឹងលាក់ទោះជាយ៉ាងណាក៏ដោយអ្នកស្រីមកច័ន្ទមីលីបានអះអាងយ៉ាងច្បាស់ច្បាស់ម្ដងជាពីរដងថាប័តនេះគឺជាស្នាដៃនីបុនរបស់ស្វាមីអ្នកស្រីគឺទាំងប័តភ្លេងនិងទំនុកច្រៀងហើយនេះហើយសម្រាប់អ្នកស្រីជ្រាវគឺមិនហ៊ានអាកាត់អាយុបានច្រើនលើសនោះឡើយបាទ ហើយអ្វីដែលច្បាស់នោះគឺនៅត្រង់ទំនុកច្រៀងក្បាលដំបងកະអ្វីរបស់យើងបានសរសេរថាឱកំពង់ឆ្នាំងជាស្រុកគំណើតនេះបើសិនជាលោកយិនឌីកាននៅខេត្តផ្សេងក្រៅអំពីខេត្តកំពង់ឆ្នាំងយើងអាចនឹងអះអាងថាទំនុកនេះគឺជាទំនុករបស់លោកម៉ាឡៅ២ជាឈាមមិនខានក៏ប៉ុន្តែលោកយិនឌីកាន គាត់ក៏ជាអ្នកខេតកំពង់ឆ្នាំងដោយកະវីម៉ាឡា២ផងដែរត្រង់ចំណុចនេះហើយដែលធ្វើឲ្យយើងពិបាកនឹងអាងទំនុកបတ်នេះថាជាស្នាដៃកະវីរូបណាមួយពិតប្រាកដនោះឡើយព្រោះឯកសារកូនសិភៅដែលគេដាក់ភ្ជាប់ជាមួយនឹងកសែតចម្ប៉ាផ្សាលើនេះបានបាត់បង់អស់ទៅហើយបន្តែទោះជាយ៉ាងនេះក្ដីថ្ងៃក្រោយប្រសិនបើមានផុសតាំងណាមួយឬក៏មានការបញ្ជាក់អំពី ម្ចាស់ស្នាដៃអ្នកនិពន្ធក៏ដូចជាក្រុមហ៊ុនផ្សេងៗនិងសហជីពរបស់ពួកគាត់គឺយើងនឹងមានជាព័ត៌មានថ្មីដើម្បីផ្សាយជូនឬក៏ជម្រាបជូនទៅកាន់លោកអ្នកលោកតាបងប្អូនផ្សេងៗនៅពេលក្រោយជាបន្តដោយឡែកចំពោះបាត់មាលីដួងជីវិតបងនៅមានសេសសល់រហូតមកដល់សប្តាហ៍នេះទេរីឯទំនុកច្រៀងទាំងស្រុងគឺស្របទៅតាមទំនុកដើមរបស់លោកយិនឌីកាន ដែលគាត់ជ្រៀងផ្ទាល់នៅចុងទស្សវត្សឆ្នាំ1960តែម្ដងចំណែកទំនុកបទនេះគឺបងប្អូនអាចរៀនជ្រៀងតាមដោយយើងចូលទៅក្នុង YouTube ហើយស្វែងរកនៅបទចម្រៀងដែលមានចំណងជើងថាមេលាឌួងជីវិតបងដើម្បីស្ដាប់ទាំងអស់គ្នាថាតើមានទឹកដំក៏ដូចជាទំនុកប្រកបដោយអត្ថន័យកម្រិតណា បងប្អូនស្រីលោកយេលោកតាលំពូអ្នកមិញបងប្អូនទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីខ្ញុំបាទនឹងធ្វើការបន្តជម្រាបជូនទៅកាន់បងប្អូននៅជីវប្រវត្តិរបស់លោកយិនឌីកាននៅក្នុងរបបលន់នុលបាទបន្ទាប់មកគឺយើងចូលទៅកាន់ជីវិតក្នុងរបបប៉ុលពតនិងជីវិតក្រោយរំដោះបានថាតើមានការប្រែប្រួលទៅជាយ៉ាងណាជីវិតក្នុងរបបលន់នុល ក្រោយពេលរៀបការរួចគូស្វាមីភរិយាទាំងពីរដែលសុទ្ធតែជាសិល្បករដូចគ្នាបានរួមកសាងជីវភាពដោយភាពសុខសេមស្បានគ្មានអអ្វីជាអุปสรรកឡើយពួកគាត់បានសាងស្នាដៃជាច្រើនក្នុងดนตรีនិងពិសេសលោកយិនឌីកានបាននិពន្ធបទចម្រៀងរាប់រយបទឲ្យអ្នកចម្រៀងទាំងឡាយច្រៀង ទុកជាមរតករហូតមកដល់សពថ្ងៃនេះអ្នកស្រីមកច័ន្ទមីលីដែលមានជីវិតរស់នៅកាលនោះគាត់មានប្រសាសថាស្វាមីរបស់គាត់មិនត្រឹមតែនិពន្ធឲ្យគេច្រៀងប៉ុណ្ណោះទេគឺគាត់ក៏និពន្ធច្រៀងថតដោយខ្លួនឯងបានរាប់រយបទផងដែរប៉ុន្តែអ្នកស្រីមិនចាំថាបទអ្វីខ្លះនឹងមានចំនួនប្រហែលឡើយពីព្រោះគាត់ចេះសរសេរទំនុកច្រៀងបទភ្លេង តាំងពីចំនួនសង្គមរៀននិយមគឺនៅដើមទសវត្សឆ្នាំ1960មកម្លេះឯអ្នកស្រីរៀបការនៅឆ្នាំ1970ឯណោះមិនដឹងថាគាត់និពន្ធឲ្យគេច្រៀងបានប៉ុន្មានបទហើយច្រៀងខ្លួនឯងក៏មិនដឹងថាបានប៉ុន្មានបទផងដែរដោយឡែកអ្នកស្រីមកច័ន្ទមិលីបញ្ជាក់បញ្ថាំថា ដែលសាតែស្វាមីរបស់អ្នកស្រីជាអ្នកនិពន្ធចម្រៀងនិងជាអ្នកចម្រៀងនេះហើយដែលធ្វើឲ្យអ្នកស្រីចេះសរសេរទំនុកច្រៀងបានជាច្រើនបတ်ទទួលជាមរតកផ្ដល់ខ្លួនរហូតមកដល់សពថ្ងៃនេះដែលបတ်ទាំងនោះដោយយើងធ្លាប់បានដឹងជាច្រើនកន្លងមកហើយដែលជាស្នាដៃនារីក្នុងការនិពន្ធ ដែលជាညុយញ້ອຍគឺបងប្អូនតែងតែនឹកដល់អ្នកស្រីមកច័ន្ទមីលីបាទមានបទចម្រៀងជាច្រើនដែលជាស្នាដៃរបស់គាត់ហើយបទដែលល្បីអឺមួយបទក្នុងចំណោមបទនានាគឺបទស្នែក្រៅមលុបជ្រៃដែលបកស្រាយដោយអ្នកស្រីប៉ែនរនបាទបទនេះអ្នកណាក៏ស្គាល់ដែរបាទអ្នកស្រីបានបន្តថែមថាការនោះស្វាមីរបស់អ្នកស្រីជាតន្ត្រីករខ្លោយដែរ គាត់រវល់ណាស់មិនសូវមានពេលសរសេរទំនុកច្រៀងដូច្នេះពេលណាដែលផលិតកម្មថតចម្រៀងមកតាក់ទងឲ្យគាត់សរសេរចម្រៀងគេយកទៅថតលក់គាត់ក៏ពឹងឲ្យអ្នកស្រីជួយតែងទំនុកច្រៀងឲ្យគាត់ហើយគាត់ជាអ្នកសរសេរបទភ្លេងហេតុនេះហើយទើបបទនោះនៅពេលដែលថតរួចនិងបោះពុម្ពជាសៀវភៅចម្រៀងផងនោះគេតែងតែជាឈ្មោះ ភរយាស្វាមីមួយគូនេះជានិច្ចគឺបတ်ភ្លេងរបស់លោកយិនឌីកានឯតំណុកជ្រៀងរបស់អ្នកស្រីមកច័ន្ទមេលីនេះហើយក៏ប៉ុន្តែមិនសូវមានអ្នកចាប់អារម្មណ៍ទៅលើអ្នកស្រីមកច័ន្ទមេលីដែលជាមនុស្សស្រីនោះទេគេបែរជាគិតថាប្រហែលជាឈ្មោះប្រុសទៅវិញព្រោះធម្មតា គេមិនដាច់គិតថាមានអ្នកសិសេរបတ်ច្រៀងជាមនុស្សស្រីនោះឡាយកាលពីចំនួននោះហើយការយល់ច្រឡំនេះក៏នៅតែបន្តមកដល់ពេលសពថ្ងៃមួយចំនួនតូចផងដែរបាទលោកលោកស្រីលោកយាយលោកតាលោកពូអ្នកមេញបងប្អូនទាំងអស់គ្នាជាទីមេត្រីចេញអំពីរបបមួយចូលមកដល់របបមួយទៀតជីវិតលោកយិនឌីកាននិងគ្រូសាក្នុងរបបប៉ុលពត គណៈដែលការរួមរស់របស់គូស្វាមីភរិយាទាំងពីរកំពុងតែរស់យ៉ាងសុខសាន្តក្រំម្លប់នៃអាជីពជាអ្នកសិល្បៈស្រាប់តែរឿងដ៏ភ្ញាក់ផ្អើលនឹងលូសប្រលឹងមួយបានចូលមកបោកបក់សភ័ក្ដិមង្គលគ្រួសារមួយនេះក៏ដូចជាប្រជាជនខ្មែរទូតទាំងប្រទេសឲ្យចូលដល់យុគសម័យមួយងងឹតសូនឈឹងនោះគឺការចូលមកប្លន់ដណ្ដើមអំណាច របស់ក្រមតិហ៊ានខ្មៃក្រហមក្រមការដឹកនាំនៃក្រមប៉ុលពតពេលនោះក្រមគ្រូសាលោកយិនឌីកានត្រូវបានគេចម្លៀសចេញពីផ្ទះសំប aign ពីក្រុងភ្នំពេញទៅកាន់ស្រុកមាធីខេត្តកំពង់ចាមហើយក្រោយមកគេក៏ចម្លៀសបន្តទៅខេត្តកំពង់ឆ្នាំងដែលជាខេត្តកំណើតរបស់លោកតែម្ដងប៉ុន្តែមិនមែនចម្លៀសទៅកាន់មិត្តភូមិកំណើតនោះឡើយ គឺគេបញ្ជូនក្រុមគ្រួសាររួមទាំងមាតាយលោកផងទៅកាន់មេត្តាភូមិចប្រង់ខុំជីបស្រុកទឹកផោះទោះបីជាគេចលេះទាំងគ្រួសារម៉ែនប៉ុន្តែលោកប្រពន្ធលោកនិងកូនលោកសុទ្ធតែរសនៅផ្ទះដតៃដតៃពីគ្នាលុះដល់ឆ្នាំ1977ទើបគេឲ្យរសនៅជួបជុំគ្នា លោកយិនឌីកានត្រូវពួកតេហ៊ានខ្មែរក្រហមបង្ខំឲ្យធ្វើការងារជាទំងន់អត់បាយក្រហាយទឹករោគឆ្លងថ្លាយមិនស្មើនោះឡើយមានតាំងពីកាកាប់កោះភួសរស់ជាដើមប៉ុន្តែជាភបសํานាំងល្អប៉ុនពេចនៅពេលនោះជីវិតរបស់គាត់គឺនៅមានក្រុមគ្រួសាររបស់លោកទាំងប៉ុមមិនបានរស់ជីវិតពីរបបវាលពិឃាតទាំងអស់លើកលែងតែកូនប្រុស អាយុ4ឆ្នាំរបស់លោកម្នាក់បំណោះដែលបានស្លាប់ព្រោះតែកើតជំងឺខ្យល់និងប្រតិកម្មធ្ងន់នៅឆ្នាំ1977នោះឯងអ្នកស្រីមកច័ន្ទមីលីបានរំលឹកនៅថ្ងៃកូនប្រុសគាត់ស្លាប់ថាពេលនោះប្តីរបស់គាត់កំពុងដេកសម្រាប់ព្យាបាលជំងឺនៅប៉ែតมันបានដឹងតែថាកូនរបស់ខ្លួនបានស្លាប់ដូច្នេះគាត់ដែលនៅមើថែរក្សាប្តីមិនហ៊ានប្រាប់ប្តីទេ ព្រោះប្តីកំពុងឈឺធនដែរដូច្នេះបើប្រាប់ទៅខ្លាចប្តីពិបាកចិត្តហេតុនេះក៏ស៊ូទ្រាំលាក់ទឹកភ្នែកមិនឲ្យប្តីសង្ស័យឡើយឯស្វាមីពេលมันឃើញកូនទៅជាមួយភរិយាឆ្ងល់ហើយសួរថាចុះកូនប្រុសយើងនៅឯណាពេលនោះអ្នកនាងមុកច័ន្ទមេលីជាភរិយាតបនៅក្តីក្តុកក្តួលក្នុងចិត្តថាខ្ញុំមិនបានយកវាមកទេ វានឹងឯផ្ទះឯណោះឬដូចនេះប្តីជឿក៏ឡើងសួរទៀតដែរប៉ុន្តែលោះដល់ពេលគាត់ជាសះស្បើយ២ជំងឺហើយត្រូវត្រឡប់មកផ្ទះវិញเติบគាត់ហ៊ានប្រាប់តែលោកយិនឌីកានដែលយល់ពីទឹកចិត្តភររជាក៏មិនស្ដីបន្តោះហើយរឹតតែអាណិតប្រពន្ធថែមមួយកម្រិតទៀតលោកលោកស្រីលោកយាយលោកតាលោកពូអ្នកមេញបងប្អូនទាំងក្នុងនិងក្រៅប្រទេសទាំងអស់គ្នាជាទីមេត្រីជាបន្តទៅទៀត ខ្ញុំបាត់សូមចេញអំពីរបស់ប៉ុលពតចូលដល់ជីវិតក្រោយពេលរំដោះថាតើលោកយិនឌីកាននិងអ្នកស្រីមកច័ន្ទមេលីរួមទាំងក្រុមគ្រួសាររបស់គាត់មានជីវិតប្រែប្រួលបែបណាតើក្រោយពេលដែលប្រទេសជាតិបានរំដោះនៅថ្ងៃ7មករាឆ្នាំ1979លោកយិនឌីកានក៏នាំគ្រួសារនិងម្ដាយរបស់លោក មករស់នៅភូមិផ្សាមក្នុងទីរួមខេត្តកំពង់ឆ្នាំងលុះរស់នៅទីនោះបានប្រមាណជា3-4ខែเติបលោកនាំគ្រួសារមកភ្នំពេញដោយស្នាក់នៅផ្ទះមួយនៅម្ដុំ Building ជាន់ខាងលើបង្អអស់តាមការចាត់ចែងរបស់អាញាធិបតីចាប់ពីពេលនោះមកលោកក៏ចាប់បដំប្រួរនៅចំណេះដឹងខាងជំនាញសិល្បៈតន្ត្រីរបស់លោក ឲ្យដោះពលលោកឡើងវិញសាសជាថ្មីដើម្បីចំចំក្រសានោះគឺការតែងនិពន្ធចម្រៀងផေါងលេងភ្លេងផေါងនិងថតច្រៀងខ្លួនឯងផေါងហើយដោយពេលនោះលោកអែលប៊ូណាមិត្តក្ល័យដៃរបស់លោកដែលធ្លាប់រួមសមរភូមិសិល្បៈដូនតន្ត្រីជាមួយគ្នាក្នុងចំនួនលោកស៊ិនស៊ីសមុទ្ររបស់លោកគឺគាត់នៅតែរស់រៀនមានជីវិត និងមករស់នៅអគារប៊ូលឌីងជាមួយគ្នាផងដែរនោះក៏នាំឲ្យពួកលោកកាន់តែមានកម្លាំងខ្លាំងក្លាក្នុងការជ្រុំជ្រែងវប្បធម៌និងសិល្បៈជាតិឲ្យទៅមុខជាសន្សំសន្សំរហូតមានរិទ្ធិស្មី lang វិញលោកយិនឌីកាននិងអ្នកស្រីមកច័ន្ទមេលីមានកូនចំនួន5នាក់ក្នុងនោះមានស្រី3ប្រពីរដែលមានឈ្មោះយិនមៀលីវតីជា ក no <bza> ូនស្រីយិននបរតជាកូនប្រុសយិនសុជាតិខៅកូលិនជាកូនស្រីយិនសុភនិតជាកូនស្រីនិងយិនសុវទជាជាកូនប្រុសហើយក្នុងចំណោមកូនប្រុសទាំងអស់និងកូនស្រីទាំងអស់របស់គាត់គឺមានកូនស្រីពីររូបដែលមានដងខាងវិស័យចម្រៀងសម័យ តាមកំណងរបស់ឪពុកផងដែរហើយដែលលបិលបាញ់គួសសម្នៅក្នុងដើមទូសវត្តឆ្នាំ2000កន្លងមកទៅនោះគឺកូនស្រីទី3ដែលមានឈ្មោះថាយិនសុជាតិនិងកូនទី4ឈ្មោះថាយិនសុភៈនីតប៉ុន្តែពេលចូលសិល្បៈពួកនាងទាំងពីរបានយកឈ្មោះឪពុកដាក់ជំនួសឈ្មោះខ្លួនវិញហើយត្រូវមហាជនຕົកទទួលស្គាល់ថា ឈ្មោះឌីកានកូលិននិងឌីកានសុភនីតប៉ុន្តែសពថ្ងៃពួកនាងបានលាចាកសิลปៈហើយក្រោយពេលដែលមានស្វាមីរៀងរៀងខ្លួនលោកលស្រីលោកយាលោកតាលពូអ្នកមិញបងប្អូនទាំងក្នុងនិងក្រៅប្រទេសទាំងអស់គ្នាជាទីមេត្រីជាបន្តទៅទៀតសូមគោរពអញ្ជើញបងប្អូនមកតាមដានស្ដាប់នៅជីវប្រវត្តិរបស់លោកយិនឌីកានបានដែលនិងរៀបរပ်បន្ថែម ចូលដល់ចំណុចនៃមរណភាពរបស់លោកថាតើនៅមូលហេតុអ្វីខ្លះដែលនាំឲ្យលោកមានការបាត់បង់ជីវិតឬក៏នៅពេលណាដែលលោកបានលាចាកពីលើโลกជើងនេះបាទតាមរយៈកាវិសលបៈនន្ទ្រីនេះបានបដល់ឲ្យលោកនៅកេតយុះដល់ថ្លាថ្លៃទាំងជីវភាពនិងមុខមាត់លោកធ្លាប់បានចេញទៅបរទេសនៅប្រទេសជាច្រើន ដូចជាប្រទេសប៊ុលការីហុងគ្រីប្រទេសឆេកូស្លូវ៉ាគីប្រទេសម៉ុងហ្គូលីប្រទេសឡាវនិងប្រទេសអាឡាមងជាដើមដែលជម្ពុះមរណភាពវិញគឺអ្នកស្រីមកចាន់មីលីមានប្រសាសអោយនឹងថាស្វាមីរបស់អ្នកស្រីគ្មានជំងឺរាំរ៉ៃអ្វីនោះទេក៏ប៉ុន្តែដោយសារតែលោកមានមតភៈច្រើនដូច្នេះហើយដោយលោកជាសិល្បករ ជាមិនរួចពីការចូលបានិងរង្កសាលដែលជាកន្លែងផឹកស៊ីនោះឡើយហើយព្រោះតែការអញ្ជើញរបស់មិត្តភ័ក្ដិឲ្យចូលតុកក្រេប៊ីយ៉ា1កែវ2កែវជាប្រចាំហើយក៏คลายទៅជាទម្លាប់រួចក្រោយមកគាត់ក៏មានជំងឺដល់សាហាវមួយដែលមកតោងរាងកាយរបស់លោកភ lielm ដែលរោគនោះគឺជាមេរោគបោះ ដែលនាំឲ្យคลายទៅជាមេរោគពិសតាមពិតទៅលោកយិនឌីកានឈឺតែមួយអាទិត្យបណ្ណោះរួចក៏ស្រាប់តែបាត់បង់ជីវិតដោយម្នឹកស្មានដល់ដើមហេតុដែលបណ្ដាលឲ្យโลกឈានដល់សេចក្ដីមរណៈនេះគឺបណ្ដាលមកពីលោកมันព្រមតបស្រាដោយពេលមិទ្ធិអញ្ជើញចេះតែទទួលมันប្រកែកដូច្នេះក៏កើតជារឿងដ៏គួរឲ្យសោកស្ដាយដូច្នេះតែម្ដងទៅ លោកយិនឌីកានទទួលមរណភាពនៅថ្ងៃទី1ខែកុម្ភៈឆ្នាំ1992គឺស្លាប់មុនម្ដាយលោកតាទៀតលោកយ័យប៉ុនណារីដែលត្រូវជាម្ដាយរបស់លោកเติបតែបាត់បង់ជីវិតកាលអំឡុងឆ្នាំ2006នេះឯងជាមួយគ្នានោះមរណភាពរបស់កម្ពុជាតន្ត្រីក៏ឆ្លុយដែកដល់ល្បីល្បាយរុកនេះបានកាត់ឡើងនៅក្រៅមរណភាពរបស់លោកកែវសារ៉ាត់ តែមួយឆ្នាំតែបំណោះគឺលោកកែវសារ៉ាត់បានបាត់បង់អាយុជីវិតក្នុងកំឡុងខែកញ្ញាឆ្នាំ1991នៅទីក្រុងឡុងបិចសហរដ្ឋអាមេរិកចំពោះមរណភាពរបស់លោកយិនឌីកានបន្សល់ទុកឲ្យគ្រួសារនៅភៀមក្រៀមក្រំនិងការសោកស្ដាយហួសពីការពော်រាណីបន្តតាមលើពីនេះ វាក៏ជាការបាត់បង់នៅសិល្បៈកោមួយរូបដ៏ឆ្នើមនៃខ្មែរយើងផងដែរក្នុងនាមខ្ញុំជាអ្នកអត្ថាធិប្បាយក៏ដូចជាបងប្អូនខ្មែរទាំងក្នុងនិងក្រៅប្រទេសទាំងអស់គ្នាដែលនិយមគាំទ្រនៅរលស្នាដៃរបស់កវីអ្នកនិពន្ធអន្តរជាតិកអ្នកចម្រៀងពីចំនួនមុនសូមសម្ដែងនៃការគោរពស្រឡាញ់និងកោតសរសើរក៏ដូចជាសម្មទិស្សបួងសួងដល់ដួងវិញ្ញាណក្ខន្ធរបស់លោក ឲ្យជួបតែសេចក្តីសុខនៅក្នុងទីបរមលោកគំបីឃ្លៀងឃ្លាតឡើយហើយបើបានកើតជាថ្មីនឹងក៏សូមឲ្យកើតទៅជាកលបត់ខ្មែរនិងបំរើនៅវិស័យវប្បធម៌សិល្បៈសាជាថ្មីប្រសិនបើជាមានពិតមែនបាទលោកលោកស្រីអ្នកនាងកញ្ញាលោកយាយលោកតាលោកពូអ្នកមីងជាទីគោរពរាប់អានជាបន្តសូមងាកចេញអំពីមរណភាពរបស់លោកយន្តីកានយើងមកទទួលជ្រាបជាព័ត៌មានបន្ថែម ពាក់ព័ន្ធទៅនឹងស្នាដៃដែលលោកបានកសាងកະវីនិពន្ធនិងជាតន្ត្រីករទាំងពីរបានសហការគ្នានិពន្ធនិងថតចម្រៀងជាច្រើនបတ်ឲ្យអ្នកចម្រៀងចំនួននោះច្រៀងចំពោះពាក្យថាកະវីនិពន្ធនិងតន្ត្រីករទាំងពីរខាងលើគឺសម្ដៅដល់លោកយិននីកាននិងអ្នកស្រីមកច័ន្ទមីលីនេះហើយហើយលោកកបាននិពន្ធចម្រៀងច្រៀងខ្លួនឯងផងដែរប៉ុន្តែការនោះអ្នក ចម្រៀងស្រុកខ្មែរយើងគឺនៅខ្សត់ខ្សោយណាស់ពីព្រោះអ្នកទាំងអស់នោះសុតសឹងតែបានបាត់បង់អាយុជីវិតអស់ទៅហើយនៅក្នុងរបបប៉ុលពតដូច្នេះបទចម្រៀង